បានសូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពប្រអានបាទថ្ងៃនេះខ្ញុំបាទលើកយកព័ត៌មានផ្សេងផ្សេងដែលមានចំណងជើងថាខ្សែដៃក្រហមទាំង4នេះតើមួយណាជារបស់អ្នកបាទបាទជាក់ស្ដែងខ្សែបាត់ដៃក៏អាចបង្ហាញពីអារម្មណ៍បុគ្គលិកលក្ខណៈថាអ្នកជាមនុស្សបែបណាបានយ៉ាងច្រើនដែរចង់ដឹងមានអត្ថន័យយ៉ាងណានោះបាទសូមអ្នកពិនិត្យមើលខ្សែដៃបាទខ្សែបាត់ដៃរបស់អ្នករួចតាមដានបកស្រាយដូចខាងក្រោមនេះបាទខ្សែដៃប្រភេទ A បាទអ្នកដែលមានខ្សែដៃដូចប្រភេទ A រូបខាងលើអ្នកជាមនុស្សម្នាក់ដែលមិនចេះពឹងផ្អែកលើអ្នកដទៃច្រើនពូកែវែកញែកនិងចូលចិត្តដឹកនាំគេមិនតែប៉ុណ្ណោះអ្នកជាមនុស្សក្បាលរឹងចេះរឹងរូសមានមហិច្ឆតាខ្ពស់និងជាមនុស្សដែលប្រកបប្រជាច្បាស់លាស់បន្ថែមពីនេះទៅទៀតអ្នកមិនដែលសម្លឹងមើលគុណវិបត្តិនិងភាពទន់ខ្សោយរបស់អ្នកដទៃនោះទេអ្នកជាមនុស្សឧស្សាហ៍ព្យាយាមឆ្លាតរបៀបរៀបរយស្រឡាញ់ក្មេងក្មេងហើយតែងតែធ្វើឲ្យមនុស្សជុំវិញខ្លួនសប្បាយចិត្តម្យ៉ាងទៀតអ្នកជាមនុស្សដែលពិបាកយល់ឆ្លាតមានភាពតេទៀងសិចស៊ីចូលចិត្តភាពស្ងៀមស្ងាត់អៀនច្រើនស្មោះត្រង់យុត្តិធម៌និងស្រឡាញ់ស្រីភាពប៉ុន្តែពេលខ្លះអ្នកជាមនុស្សកិតច្រើននិងឆាប់ឈឺចាប់បាទចូលចិត្តស្រមើស្រមៃច្រើននិងមានក្តីសង្ឃឹមសម្រាប់ខ្លួនឯងជានិច្ចអ្នកភាកច្រើនមានទំនោរខាងសិល្បៈបាទហើយអ្នកដែលមានបាទខ្សែបាតដៃប្រភេទ B បាទអ្នកជាមនុស្សដែលតាក់ទាញម្នាក់បាទសិចស៊ីចិត្តសប្បុរសអៀនមិនសូវចេះមកកមានចិត្តស្មោះចិត្តល្អស្រឡាញ់សន្តិភាពអ្នកជាមនុស្សចេះប្រុងប្រយ័ត្នពោះចូលចិត្តដើរកំសាន្តច្រើនម្យ៉ាងទៀតជាមនុស្សសកម្មស្វាហាប់មិនរញរាតាក់ទាញរឹងមាំរាក់ទាក់ចេះដោះស្រាយនៅបញ្ហាអ្នកដទៃបានថែមទៀតផងលើពីនេះអ្នកជាមនុស្សក្លាហានចូលចិត្តផ្សងព្រេងច្រើនប៉ុន្តែអ្នកជាមនុស្សឆាប់ផ្ទុះកំហឹងឆេវឆាវតែអ្នកអាចប្រើអារម្មណ៍គ្រប់គ្រងវិញបានមិនតែប៉ុណ្ណោះអ្នកជាមនុស្សម្នាក់ដែលចេះច្នៃប្រឌិតខ្ពស់សិចស៊ីឆ្លាតចូលចិត្តធ្វើបាទមេដឹកនាំគេមានមហិច្ឆតាបាទហើយអ្នកដែលមានបាទខ្សែបាត់ដៃប្រភេទ C បាទជាមនុស្សក្បាលរឹងឆាប់ខឹងមានភាពតេទៀងចូលចិត្តបាទស្រមៃប្រាជ្ញាខ្ពស់ជាពិសេសអ្នកមិនសូវចូលចិត្តសំងំក្នុងផ្ទះនោះទេហើយទេពកោសល្យរបស់អ្នកចូលចិត្តខាងតន្ត្រីអ្នកសិល្បៈនិងអ្នកនិពន្ធជាដើមម្យ៉ាងទៀតមនុស្សបាទអ្នកជាមនុស្សចូលចិត្តគិតវែងឆ្ងាយសុភាពរាបសារមានគំនិតច្រើនសកម្មមិនតែប៉ុណ្ណោះអ្នកជាមនុស្សទំរើសនិងចូលចិត្តធ្វើអ្វីដែលអស្ចារ្យមនុស្សកំ plaign ចូលចិត្តការសប្បាយរាក់ទាក់ចូលចិត្តបង្កើតមិត្តភាពមិត្តភក្តិឆាប់ឈឺចាប់ឆាប់ធុញមួម៉ៅច្រើនមិនចូលចិត្តក្មេងក្មេងនិងមិនសូវបង្ហាញពីអារម្មណ៍ពិតរបស់ខ្លួនចេញមកនោះទេជាពិសេសអ្នកជាមនុស្សពេញដោយភាពរ៉ូមែនទិកហើយក៏ជាមនុស្សប៉ិនប្រចាំផងដែរបាទចំពោះអ្នកដែលមានខ្សែបាត់ដៃប្រភេទ D បាទអ្នកជាមនុស្សលក្ខគំនិតពេលខ្លះពិបាកយល់បាទពិបាកយល់ចិត្តរបស់អ្នកប៉ុន្តែអ្នកជាមនុស្សស្មោះត្រង់ម្នាក់មិនចេះលាក់លៀមច្រើនចេះយល់អារម្មណ៍អ្នកដទៃប៉ិនប្រសពរយៈតៈមោះមុតជាពិសេសចូលចិត្តវិនិច្ឆ័យនរណាម្នាក់តាមរយៈការសង្កេតចេះអាណិតអាសូរដល់អ្នកដទៃថែមទៀតបាទហើយចេះខ្វល់ខ្វាយដល់គ្រួសារយ៉ាងខ្លាំងទៀតផងម្យ៉ាងទៀតអ្នកជាមនុស្សចូលចិត្តកំ plaign តាក់ទាញមានសេចក្តីបន្ទោសពោះក្លាហានចិត្តល្អគិតតែប្រយោជន៍ខ្លួននិងខ្វល់ខ្វាយច្រើនពិសេសអ្នកឆាប់ខឹងឆាប់ប្រច័ណ្ឌមានការប្រុងប្រយ័ត្នខ្ពស់គិតបានរហ័សមិនចូលចិត្តពឹងពាក់គេតែបាទសំទោសមិនតែប៉ុណ្ណោះអ្នកជាមនុស្សរ៉ូមែនទិកម្នាក់នឹងចូលចិត្តបង្កើតមិត្តភក្តិ
បើខាងទេពកសលសម្រាប់អ្នកវិញគឺផ្នែកសិល្បៈតន្ត្រីស័កសមនឹងខ្លួនអ្នកបំផុតបាទបានអរគុណចំពោះប្រិមិត្តបាទពុកម៉ែបងប្អូនទាំងអស់ដែលបានតាមដានស្ដាប់នៅព័ត៌មាននេះបាទសូមជួយ Like Share Subscribe ផងបាទសូមអរគុណទុកជាមុនបាទសូមអរគុណច្រើន